I keep the temperature still down. Good. But the part of monkey, I'm a kind of law to play. My piping in. So, you are a lot either. Joseph, you know. Much not. Good on my. I said, Papa. Behind my. Has some net toll and five of men. ម៉ាក់ណាបៃណាតាមហើយចូលទៅអ្នកឲ្យទឹកចាស់ណាបៃចូលមកណាហើយចិត្តខ្លាំងណាស់ណាបៃណាចាក់ពូយីមកអឺចោលបាត់អាគ្មានទឹកជាប់មួយទេឲ្យអាបៃឲ្យទឹកខ្លាំងខ្លាំងអូមានធំធំមកមានធំធំមកមានមានមានដែរមានដែរកពុះកពុះខ្ញុំតែមានរៀនអញ្ចឹងអូអើយឯងថាហ្នឹងធំមកអស់ហ្មងវាស្រីស្រីស្រីមានមកគ្រាប់ងប់ ទៅពុញហ្នឹងសាច់មកអត់បានប៉ះជក់វាប៉ុន្តែកាយខ្ញុមានលេងបានពុះប៉ះជក់អាពួកអេសវែនកាយខ្ញុមានអេមអេមហួនប៉ះអេសវែនលេងចាក់ក្រូចណាអាយយកចូលអានេះអត់មានអត់មានទៅបងអីផងណាផងណាអីថ្នាក់វណ្ឌីអាយមានទេអត់ដឹងចូលអត់កែលេងអត់កែលេងអត់ นั่นแบบกายอ่ะเจ๊นั่นแบบนี้เป็นปกติบ้านเหรอกายอ่ะโซจังติ๊กโดยกี้ก่อนมาเลยเปิดกายอ่ะอ๋อแมนวันนี้ปัดนั่นแบบนี้ไปใช้งัวนักย้อมไม่จังมาจะตาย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 งัวนักย้อมไม่จังมาจะต
ភ័យសុភ័យសុភ័យស្អីគេនៅក្នុងពងឆ្នាំនេះតាស្អីសុភ័យគូម៉ែនេះតាមកឆ្នាំនេះបានគូម៉ាក់ពីរអ្នកថ្មីអាបញ្ញាអភ័យអាបញ្ញាបកែដាលីដល់ភ័យអភ័យបកែបាល់តោះចូលមនុស្សវាត្រូវហ្មងតែបានពីរអ្នកឯងទៅលេងមីនត្រីចូលលេងចូលលេងមីនត្រីមីនត្រីថ្ងៃចាស់កណ្ដៅអម1អី M2 ចាស់សេរីឆ្នាំ1មកសម្ងអ្នកលេងបាល់ហ្នឹងក៏ហើយទៅតាត់បាល់ចាំ2យើងថែមម៉ោងអូយថែមម៉ោងហើយថែមមិនសូវហើយមិនសូវលេងសូវចាំពីថ្ងៃ1ទៅចូលឆ្លងហើយលេងបាល់វាហ្នឹងហើយទៅដល់ប្រឡងហើយប្រឡងសងលន់ហើយប្រាប់សងហើយលោកគ្រូបើប្រឡងសងលោកគ្រូខ្ញុំអត់ខ្លាចខ្ញុំអត់ចង់មានប្រវត្តិប្រឡងសងទីជាខ្ញុំហ៎ឡងសងកុំសអស់លុយយោកុំអោយទីមើលនេះតែឈ្មោះឡងសងសចាប់អោបងនេះបបៀលឡងតែនឹងបបៀលគូបាប់ហើយណៅឡងសងជាស៊ីអេដល់ត្រៀមហើយស៊ីអេអូនម៉ែណាប្រឡងក្នុងថ្នាក់បាន2 3 2 3ស្មាស្អីគេទេមកមក40%អឺនិមមកឡាននិមឡាននិមក៏អត់លុយច្រើនយានសាឡើងវិញមកធ្លាក់បងលិងធ្លាក់ដែរដូចយានសាឡើងវិញដែរលិងលិងកម្មវិធីមួយឈ្មោះលិងលិងឲ្យលេងកម្មលិងលិងអត់ទេលិងនេះអត់តែលិងតែលិងលិងដាក់ឲ្យទៅ